្មេងបាទបងបាទនេះការងារអូនទៅបើហើយនិយាយដឹងយ៉ាងអញ្ចឹងគឺងាយនឹងធ្វើបើហើយណៃចំអូខេបាទអូខេអរគុណគុណឆាបងហើយការងារច្រើនមកធ្វើមិនអស់ហើយយកងាយយ៉ាងផងខ្លួនញ៉ាថារីងាយនឹងត្នៃអត់ត្នៃតាហើយស្មីចង់ត្នៃវិញគ្នាចង់ទៅដើរលេងថ្ងៃនឹងមួយភ័ក្រគ្នាណាអញ្ចឹងចាំប្រាប់ប៉ុណ្ណៃដឹងផងកុំឲ្យគ្នាបារម្ភពីឯងអត់អីគ្នាដឹងឯងហើយបាននេះទេល្ងាចទៅញ៉ាំបាយតែគ្នាហ្មងហើយនាំប៉ុណ្ណៃមកផងគ្នាដូចជាខ្ជិលទៅផ្ទះឯងដូចស្អីខ្លាយប៉ុណ្ណៃសួរនាំច្រើនយើងចង់ទៅកន្លែងណាដែលសบายសบายតែប្រហុសគ្នាយើងបើចឹងចាំតែហៅគ្នាយើងឲ្យមកផងចាំមើលគ្នាចឹងពីធ្វើការចាំគ្នាប្រាប់កន្លែងលឿនណាបានពីថាតតចាំមកមកដល់ហើយបាទអង្គុយចុះហីអត់ឃើញមិត្តភក្តិយើងផ្សេងមកចឹងអូយើងតែទៅដែរតែពួកគាត់រវល់អត់បានមកអូដោយសារគេមានកូនហើយប្រពន្ធនៅមើលថែនៅទាំងបានជិះគេមកបង្កើតអឺមេកាចាចាបងសុំមើលម្នុយនេះមកនេះចង់ញ៉ាំនេះកំងអើកំងកំងបងឲ្យសុំយកនេះមួយហើយណានេះមួយបងចាចាចាបាទហើយសុំទីសាពីអ្នកហោះបងចាមានថែកាឲ្យថែមទៀតអត់ហើយបងអរេអញ្ចឹងអញ្ចឹងចាំបន្តិចណាគឺខេងមកផឹកពីអ្នកហើយហៅនារីនរី2អ្នកមកអីយើងមកផឹកយើងត្រូវការមានអ្នកស្មាយទេមកអត់មកហើយចូលទៅជាមានសួរបងបងហឺហ្នឹងឲ្យឯកសារដូចច្រើនហើយដូច stress ដែរស្មៃបងឲ្យជាមានសួរបាទចាកាន់ងាយផឹកមិនឃើញច្រើនហើយស្មៃអត់ធ្វើអត់អីទេពេលល្ងាចធ្វើបានធម្មតាមានន័យត្រូវខ្លាចពីអត់ទុកដល់ស្អីខ្លេចខ្លួនវាគេស្រីហើយហើយគេឈប់ការងារឥឡូវបាក់រោអត់អីទេមានគេនេះមកខ្ញុំមកកណ្ដោនេះទេមកខ្ញុំមកកណ្ដោឲ្យខ្ញុំទៅជួយធ្វើកំអាងអញ្ចឹងពីអត់ទៅអត់ការងារធ្វើចោលអត់អីទេការងារមកកណ្ដោខ្ញុំមិនដែរខ្លាចទេរឿងអញ្ចឹងតែបាទតែស្អាតឃើញមិត្តភ័ក្ដិបានចេះប្រាប់ហ្នឹងយត់បានអីមិនខ្លាចខ្ញុំបាត់ការងារធ្វើបើថានេះទេជួយធ្វើខ្ញុំទៅខ្ញុំឲ្យជួយធ្វើតែស្អីគេប្រមោណាប្រមោមកទៅខ្ញុំធម្មតាទៅបានខ្ញុំនិយាយណាមកស៊ីចុំលើដែរឃើញណាអញខ្ញុំទៅមកចូលទៅអរគុណចុំមកពីណាដែរអត់ទេអត់ទេខ្ញុំមកពីភ័យវែងអូខ្ញុំចេះសួរទៅដូចស្អីខ្ញុំអត់ដែរឃើញដល់ហ្នឹងខ្ញុំមករហូតដែរតែដែរឃើញហ្នឹងចា៎ពីរបស់បាទមករៀងនេះស្អាតដល់ហីមកប៉ាអីដែរមកប៉ាងើបទៀតអត់អីបងខ្ញុំជួយមើលគាត់ដូចសោះគាត់ឈឺបាទអត់អីទេទៅអត់អីទេអីទេខ្ញុំជឿសួរខ្ញុំទៅសារតែមករហូតដែរចឹងចា៎រៀប
បងធ្វើអញ្ចឹងចុះមិនត្រូវខ្ញុំប៉ាបានស្មៃបងហើយខ្ញុំគ្រាន់តែមកជួយម្រើមួយឯងណាចុះគេមិនប៉ាបានខ្ញុំប៉ាបានពីផ្សេងខ្ញុំផ្សេងបងដោយសារខ្ញុំធ្វើមកចូលធ្វើដែរក៏ថាខ្ញុំមិនលុយមែនខ្ញុំមានតែនេះលុយអត់ទេបងខ្ញុំគ្រាន់តែចង់ធ្វើការមែនខែណាលុយខ្ញុំគ្រាន់តែធ្វើការមែនទុនទេខ្ញុំមិនបងអត់អីស្មៃមកឥឡូវស្ដាប់ខ្ញុំសិនណាសុំទោសគ្នាយើងផងហើយនេះខ្ញុំឲ្យលុយធីបហើយគ្នាអាចទៅវិញបានអរគុណច្រើនបងបាទអាចទៅវិញបានអាចទៅវិញបានអរគុណសុំទោសអញធ្វើចឹងយល់សบายចិត្តសោះនេះស្មៃធ្វើមិញធ្វើត្រូវណាស្មៃក៏ប្រព្រឹត្តមួយអំពើមួយដែលខុសហ្នឹងមានដឹងខ្លួនអត់មិញខ្ញុំធ្វើចឹងខុសមែនខ្ញុំមានលុយស្អីក៏បានស្មៃអាងមានលុយយកចេះលើអ្នកតៃចឹងមែនវាមិនត្រូវទេណាកំាងខ្លួនឯងមានលុយអត់សោះក៏មានអំណត់អត់សោះមានលុយគឺមានអំណាចអីមានអំណាចបានយ៉ាងអីបើយើអត់មានសិលធម៌ដែរយើអត់ឲ្យតម្លៃស្ត្រីដែរណាទៅផ្ទះវិញកែខ្លួនហើយត្រូវចាំថានៅផ្ទះមានប្រពន្ធកូនដែរកំពុងរងចាំយើងដែលជាខ្នងមួយឯងមួយដ៏រឹងមាំបើយើងជាប្រុសដែលភ្លើតភ្លើនរកតែស្រីចឹងហើយធ្វើមិនបានខ្លាចជាពុកដ៏ល្អស្វាមីដ៏ល្អទៅទៅផ្ទះវិញកែខ្លួនហើយកំធ្វើចឹងទៀតអត់សោះអត់ទៅនឹងខោមកតែសានឹកឃើញថាពួកម៉ាក់បានខ្ញុំជាប្រាប់ទៅកុំឲ្យស្មីដើរផ្លូវខុសហ្នឹងយល់ហើយហ្នឹងហើយយល់ច្រើនទៅផ្ទះវិញកែខ្លួន